បាទគ្រប់សួស្តីពុកម៉ែបងប្អូនបាទគណៈពេលនេះគឺយើងបានរៀបចំឈុតម៉ាស៊ីនរត់ទឹកសុទ្ធខ្នាត1000លីត្រក្នុង1ម៉ោងដែលជាម៉ាស៊ីន VIP ម៉ាស៊ីននេះយើងរៀបចំនៅខាងខេត្តត្បូងឃ្មុំបាទអញ្ចឹងពុកម៉ែបងប្អូនអាចទស្សនាបានហើយចំពោះឈុតម៉ាស៊ីន VIP ដូចពុកម៉ែបងប្អូនបានទស្សនាពីវីដេអូមុនមុនអញ្ចឹងគឺយើងប្រើជាមួយនឹងប្រភេទ Inox ហើយ Inox ហ្នឹងគឺជាប្រភេទ304ហើយធុងចម្រោះខាងក្រៅហ្នឹងគឺមានតួនាទីសម្រាប់ចាប់កកដីចាប់ក្លិនហើយនិងបំបែកកំបោរហើយយើងប្រើជាមួយនឹងប្រភេទ Inox 304ទាំងអស់បាទហើយឆ្នាំងសំឡីនេះក៏ប្រភេទ304ដែរឆ្នាំងសំឡីគឺយើងប្រើជាមួយនឹង20អ៊ីងចំនួន5ដើមដែលវាមានសមត្ថភាពចាប់ខ្លាំងជាងប៊ិច blue យើងធម្មតារហូតដល់គុណនឹង5បងប្អូននេះគឺខ្លាំងមែនតើបាទអញ្ចឹងវាប្រើឆ្នាំងសំឡីនេះគឺល្អបាទសម្រាប់ម៉ាស៊ីនដែលវាការពារជាមួយនឹង AO វាអត់ឆាប់ស្ទះអត់ឆាប់ធ្វើទុកបាទអញ្ចឹងពុកម៉ែបងប្អូនអាចមើលបានគឺសភាពស្អាតហើយមិនត្រឹមតែស្អាតទេគឺគុណភាពអីគឺធានាជូនទៅលើរសជាតិនិងការប្រើប្រាស់បច្ចេកទេសគឺយើងបានបង្ហាត់បង្រៀនបាទអញ្ចឹងពុកម៉ែបងប្អូនការដំឡើងការដឹកជញ្ជូននេះខាងក្រុមហ៊ុនគេគឺជាអ្នករ៉ាប់រងអញ្ចឹងពុកម៉ែបងប្អូនមានតែមួយគត់គឺសម្រាប់ចាប់រៀបចំឃ្លាំងរៀបចំភ្លើងដើម្បីឲ្យក្រុមការងារយើងចុះមកដល់ហ្នឹងតម្លើងរួចគឺតេស្តម៉ាស៊ីនបាទតែប៉ុណ្្នឹងទេសម្រាប់ទូនាទីពុកម៉ែបងប្អូនគឺរៀបចំកន្លែងការដឹកជញ្ជូនការដំឡើងគឺក្រុមហ៊ុនគឺជាអ្នករ៉ាប់រងទាំងអស់ហើយឯកសារច្បាប់អីក៏ខាងក្រុមហ៊ុនរៀបចំជូនពុកម៉ែបងប្អូនសម្រាប់ប្រើប្រាស់ម៉ាស៊ីននិងលក់ទឹកនៅទីផ្សារដោយទំនុកចិត្តផងដែរហើយចំពោះខាងនេះគឺតុសម្រាប់ជ្រក់ដបកន្លះលីត្រចំពោះម៉ែបងប្អូនអាចទស្សនាបានគឺមានប្រវែង3ម៉ែត្របាទពុកម៉ែបងប្អូនដែលមានតម្រូវការម៉ាស៊ីនមិនថាជាខ្នាតទូចខ្នាតធុនកដាខ្នាតធំខ្នាតជាមធ្យមបាទអញ្ចឹងពុកម៉ែបងប្អូនអាចសិក្សាពីខាងក្រុមហ៊ុនយើងខ្ញុំបានយើងមានម៉ាស៊ីនគ្រប់តាមតម្រូវការជូនពុកម៉ែបងប្អូនទាំងអស់បាទហើយស្តែនេះគឺចំណោះ2000លីត្រក្នុងមួយគ្រាប់យើងផ្ដល់ជូនក្នុងសេតហ្នឹងគឺ2គ្រាប់បាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនបើសិនជាមានចម្ងល់បន្ថែមឬក៏មានការចង់បានម៉ាស៊ីនຂະຫນាតណាមួយដែលមានចាប់ពី300លីត្ររហូតដល់9000លីត្រក្នុងមួយម៉ោងមិនថាជាប្រភេទ VIP Inox បែបនេះនិងជាប្រភេទស្មាច់ទេគឺយើងមានចំណោះខ្នាតដូចគ្នាទាំងអស់បាទគ្រាន់តែថា option បំពាក់ទៅលើម៉ាស៊ីនគឺយើងខុសគ្នានិងរសជាតិដែលចេញមកក៏ខុសគ្នាទៅតាមនឹងដែរប៉ុន្តែគ្រាន់តែចំណោះដែលយើងចម្រោះចេញគឺដូចគ្នាទាំងអស់តាមប្រភេទខ្នាតបាទអញ្ចឹងបងប្អូនខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ចែករំលែកពុកម៉ែបងប្អូនបើសិនជាមានចម្ងល់បន្ថែមទៅលើការដំឡើងដែលយកប្រភពទឹកមកដំឡើងអីគឺពុកម៉ែបងប្អូនអាចពិភាក្សាជាមួយខាងយើងខ្ញុំបានយើងរីករាយនឹងទទួលពុកម៉ែបងប្អូនជានិច្ចតែម្ដងបាទអញ្ចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនបាទសូមអរគុណនិងសូមគោរពលា។